តើគេបែបណាទើបចាត់ទុកថាមានន័យមានន័យឬអត់បើអញគិតបែបហ្នឹងឯងក៏គួរឲ្យធុញដែរ បានយើងទាំងពីរសុទ្ធតែគួរឲ្យធុញដូចគ្នា មនុស្សគួរឲ្យធុញមើលរឿងដែលគួរឲ្យធុញគឺពិតជាស័ក្តិសមណាស់ដើមឡើយគេស្រឡាញ់នារីម្នាក់នោះតាំងពីឃើញដំបូងតែពេលវិស្មកាលចប់ខាងប្រុសនឹងត្រូវទៅបរទេសព្រោះតែដឹងពីទីបញ្ចប់នៃទំនាក់ទំនងទើបគេមិនចង់ចាប់ដើមតែនិស័យចេះតែធ្វើឲ្យអ្នកទាំងពីរបានជួបគ្នារហូតដល់បង្កើតបានជាភ្លើងស្នេហ៍តតែស៊ូជឺចង់ឲ្យភាពមិនច្បាស់លាស់នេះដាច់ស្រេចហើយផលធ្វើឲ្យឈិនលូជើជ្រើសរើសដកថយម្ដងទៀតបន្ទាប់មកអ្នកទាំងពីរក៏ដឹងខ្លួនហើយឃ្លាតឆ្ងាយពីគ្នាតែក្របពូជនៃក្តីស្រឡាញ់កាលបើបានដោះហើយវានឹងលូតលាស់យ៉ាងឆាប់រហ័សក្នុងអំឡុងពេលដែលមិនបានជួបគ្នាដូច្នេះពេលដែលស៊ូជឺទៅដើរលេងហើយរកហ្វុងជីនមកធ្វើជាអ្នកថតរូបឈិនលូជើក៏ផ្ទុះភ្លើងប្រច័ណ្ឌពេញមួយកន្លែងក្រោយមកក៏សហការជាមួយឆៃយីងយីងបោកស៊ូជឺឲ្យទៅរោងកុនតែក្នុងចិត្តស៊ូជឺដោយសារថ្ងៃនោះគេបានបដិសេធហើយក៏គ្មានការចាំបាច់អីត្រូវមកសម្ដែងធ្វើជាខ្វល់ខ្វាយទៀតដែរទើបមានឈុតឆាកនៅដើមរឿងនោះតែពេលដែលស៊ូជឺក្រោកឈរចង់ចាក់ចេញឈិនលូជើក៏យកជើងទៅខាងផ្លូវតាមសភាពគិតពេលឃើញស៊ូជឺនៅតែចង់ទៅគេក៏ចាប់ដៃនាងជាប់អាកប្បកិរិយាដែលដាច់អាល័យមិនដាច់ស្រេចបែបនេះធ្វើឲ្យស៊ូជឺគិតថាគេគ្រាន់តែចង់លេងសើចតែក្នុងចិត្តឈិនលូជើក្តីស្រឡាញ់ចំពោះស៊ូជឺគឺពិតប្រាកដនឹងយូរអង្វែងគេមិនចង់ឲ្យមានការឈឺចាប់បន្តិចបន្តួចណាមួយឡើយហើយរឹតតែមិនចង់ប្រឈមមុខនឹងការបែកគ្នារបស់អ្នកទាំងពីរតែការធ្វើអ្វីតាមចិត្តចង់ទើបជាទស្សនៈជីវិតរបស់ស៊ូជឺនាងជឿជាក់ថាខ្លួនឯងនឹងអាចជូនដំណើរឈិនលូជើឡើងយន្តហោះដោយរីករាយតែនាងមិនដឹងថាពេលនេះដំណឹងដែលឈិនលូជើត្រូវទៅបរទេសត្រូវបានគេកំណត់រួចហើយសូម្បីតែថ្ងៃកំណត់របស់នាងក៏ប៉ះចំថ្ងៃជប់លៀងជូនដំណើរឈិនលូជើដែររហូតដល់ពេលភ្លុំទៀនឈិនលូជើក៏មិនអាចមកទាន់ហើយនៅក្នុងផ្ទះដែលមើលទៅហាក់ដូចជាមានសុភមង្គលនេះក្នុងនាមជាកូនដែលត្រូវបានគេយកមកចិញ្ចឹមគេតែងតែជាកូនល្អដែលគ្រប់គ្នាសរសើរមិនដាច់ពីមាត់តែភាពពូកែហួសហេតុនេះធ្វើឲ្យលោកយាយនិងប៉ាខ្លាចគេគំរាមកំហែងដល់ទ្រព្យសម្បត្តិរបស់គ្រួសារទើបចង់បញ្ជូនគេទៅបរទេសឲ្យអស់ពីចិត្តតាមពិតគេក៏ដឹងដែរថាមូលហេតុដែលខ្លួនត្រូវបានគេយកមកចិញ្ចឹមគឺដោយសារឈិនស៊ីងជីត្រូវការបងប្រុសម្នាក់មកធ្វើជារបាំងការពារដូច្នេះគេដឹងច្បាស់ថាខ្លួនឯងគ្មានសិទ្ធិរករឿងនោះទេតែពេលឃើញថ្ងៃកំណត់របស់ស៊ូជឺចិត្តផុតទៅហើយគេក៏ប្រឆាំងនឹងបំណងរបស់លោកយាយនិងប៉ាបោះបង់ចោលពិធីជប់លៀងដែលគេរៀបចំឲ្យខ្លួនរត់ចេញមកដើម្បីអបអរថ្ងៃកំណត់ឲ្យស៊ូជឺតែពេលនោះស៊ូជឺនិងមិត្តភ័ក្តិបានចាក់ចេញទៅហើយហើយអ្នកទាំងពីរក៏បានមកដល់បណ្ណាល័យដែលម៉ាក់ស៊ូជឺបានរចនាដោយចៃដន្យគេនឹកមិនដល់ថាឈិនលូជើនឹងធ្វើរំខេថ្ងៃកំណត់ជូនខ្លួនឯងសោះហើយនៅពេលដែលទីកន្លែងប្រែជាស្ងាត់នឹងមានតែពីរនាក់បរិយាកាសស្នេហាក៏ងាយនឹងកាត់ឡើងខ្លាំងណាស់មិនយូរប៉ុន្មានប៉ារបស់ស៊ូជឺក៏នៅខាងក្រោមអាគារបានជួបនឹងស៊ូជឺដែលឈិនលូជើជូនមកផ្ទះពួកឯងកំពុងធ្វើអីហ្នឹងប៉ាមិនក៏ប៉ានៅទីនេះនេះជាខាងក្រោមផ្ទះប៉ាចុះមិនក៏គេនៅទីនេះដែរខ្ញុំរកគេមកថតរូបឲ្យរួចហើយរូបថតត្រូវយកទៅកែសិនចេញមកយូរហើយមិនត្រឡប់ទៅវិញទេមិនត្រឡប់ទៅវិញទេចាឃើញច្បាស់ណាស់ថាប៉ារបស់ស៊ូជឺមិនជឿថាអ្នកទាំងពីរគ្មានអីនឹងគ្នានោះទេគាត់រំលឹកស៊ូជឺថាថ្មីនេះមិនបានបង់ថ្លៃផ្ទះទេខែនេះត្រូវតែទៅមន្ទីរពេទ្យដើម្បីពិនិត្យសុខភាពពេលត្រឡប់មកផ្ទះវិញប្រឈមមុខនឹងសំណួររបស់ប៉ាចម្លើយរបស់ស៊ូជឺមានចំណុចគួរឲ្យសង្ស័យទើបសារភាពត្រង់ពីទំនាក់ទំនងអ្នកទាំងពីរត្រូវហើយពួកយើងកំពុងតាក់ទងគ្នាតែតាមពិតនៅក្នុងភ្នែករបស់ប៉ាស៊ូជឺឈិនលូជើគឺជាអ្នកដែលស័ក្តិសមបំផុតថែមទាំងជាអ្នកនៅទីនេះស្រាប់ថ្ងៃក្រោយរៀបការក៏ងាយស្រួលស៊ូជឺគិតថាតាខេមិនទាន់ផឹកស្រាក៏ស្រវឹងដែរខ្លួនឯងគ្រាន់តែមានស្នេហាប៉ុណ្ណោះគាត់គិតដល់រឿងរៀបការយកកូនទៅហើយបើធៀបនឹងឈិនលូជើស៊ូជឺចាត់ទុកថាសំណាងហើយជួយ៉ាងឈីដើម្បីអបអរភាពនៅលីវរបស់ឈិនលូជើសុខចិត្តតុបតែងផ្ទះយ៉ាងស្អាតតែនឹកមិនដល់ថាអ្នកដែលបើកទ្វារចូលមកបែរជាម៉ាក់របស់ឈិនគាត់ចង់ឲ្យកូនប្រុសទៅបរទេសដើម្បីរៀនយកចំណេះដឹងដូច្នេះក៏ប្រាប់ឈិនលូជើឲ្យឆាប់បញ្ចប់រឿងនេះមុនពេលចេញទៅហើយកំណត់ការវិភាគចេញទៅបរទេសនៅថ្ងៃអង្គារសប្តាហ៍ក្រោយមុនពេលនេះឈិនលូជើច្បាស់ជាត្រូវទៅជួបប៉ារបស់ស៊ូជឺសិនប៉ាស៊ូបានយកវីដេអូកាលពីក្មេងដែលស៊ូជឺចូលឈ្មោះជាប្រធានថ្នាក់មកបង្ហាញអាចឃើញថាភាពជឿជាក់គឺជាស្លាកសញ្ញារបស់ស៊ូជឺតាំងពីតូចតែយប់មិញស៊ូជឺបែរជាសង្ស័យថាខ្លួនឯងមិនបានការព្រោះនាងមិនអាចរក្សាមនុស្សដែលខ្លួនស្រឡាញ់បានប៉ាស៊ូរំលឹកឈិនលូជើថាបើមានបំណងចង់ចាក់ចេញគឺត្រូវតែទៅឲ្យដាច់ស្រេចគុំនៅអល់ឯងគុំធ្វើឲ្យស៊ូជឺឈឺចាប់ហើយស៊ូជឺក៏យល់ពីភាពចាំបាច់របស់ឈិនលូជើដែរដូច្នេះពាក្យគាត់ឲ្យនៅក៏មិនដែលនិយាយចេញមកសោះរហូតដល់គ្រប់គ្នាញ៉ាំបាយជុំគ្នារួចរាល់ទើបដឹងច្បាស់ពីបរិយាកាសនៃការបែកគ្នាពាក្យមួយឃ្លារបស់ស៊ូជឺគឺចប់ត្រឹមនេះមិនពិបាកទេដែលមើលឃើញពីភាពអស់សង្ឃឹមនៃការសោកស្ដាយរបស់នាងចំណែកឈិនលូជើក៏ឆ្លើយតបស៊ូជឺដោយការលេងសើចថ្ងៃក្រោយរកសង្សារក៏ត្រូវរកតាមស្តង់ដាររបស់គេដែរយ៉ាងណាមិញឈិនលូជើពូកែយ៉ាងនេះមិនអាចថាអ្នកណាក៏មានសិទ្ធិមកតាមស្រឡាញ់នោះទេតែស៊ូជឺមិនបាននិយាយអីច្រើនទេព្រោះនាងមិនចង់ផ្ដល់សម្ពាធណាមួយដល់ឈិនលូជើទើបអាចបន្តដំណើរទៅមុខបែបនេះសិននិយាយចប់ក៏ញឹមលីគ្នាជាមួយឈិនលូជើអីចឹងនេះហើយស៊ូជឺ